នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទលេងម៉ាលីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទរីកវិញ្ញូក៏សូមជម្រាបសួរលោកអ្នកនាងជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ15រោចខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ2560 ត្រូវនៅថ្ងៃទី27ខែមីនាគ.ស.2560ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ លោកហ៊ុនសែនអំពាវនាវកុំឲ្យឈ្លោះនឹងជាប្រមាថគ្នាក្នុងរដូវបុណ្យចូលឆ្នាំខ្មែរលោកកឹមសខាចុះជួបសកម្មជនសុខផ្សព្វផ្សាយគោលនយោបាយបដិខេតបាត់ដំបងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរដ្ឋាភិបាលថាលោកហ៊ុនសែនមានស្នាដៃលើកកម្ពស់សិទ្ធិមនុស្សប៉ុនមហាមេឃសមាជិកចាប់ខ្លួនស្ត្រីពីរនាក់ដែលធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅសហគមន៍បូរីកាឡារួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានស្នាដៃការពារនិងលើកកម្ពស់សិទ្ធិមនុស្សធំធេងប៉ុនមហាមេឃតែគ្មាននរណាមើលឃើញនឹងផ្ដល់ពានរង្វាន់ឡើយបែរជានាំគ្នានិយាយបន្តុះបង្អាក់ទៅវិញការថ្លែងបែបនេះដើម្បីឆ្លើយតបទៅនឹងក្រុមសមាជិកសភាអាស៊ានមីក្រុមដែលរកឃើញថាការរំលោភបំពានសិទ្ធិមនុស្សនិងការរំខានយាយីគណៈបកប្រឆាំងនៅកម្ពុជាកំពុងរញច្រានឲ្យរបបលទ្ធិប្រជាធិបតេយ្យរំកិលរមាត់ទ្វារមរណៈ មន្ត្រីរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សចាត់ទុកក្រុមសមាជិកសភាអាស៊ានមីក្រុមកាលពីថ្ងៃទី20ខែមីនាដែលបានចេញរបាយការណ៍ស្ដីពីសម្លេងជួងមរណៈនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាថាជាការចេញរបាយការណ៍ខុសពីការពិតហើយក្រុមសមាជិកសភាអាស៊ានទាំងនេះគ្រាន់តែជាក្រុមដកទូចមួយដែលមិនតំណាងឲ្យក្របខ័ណ្ឌសភាអាស៊ានដែលគេទទួលស្គាល់ឡើយប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរេមីថ្លែងនៅក្នុងសន្និសីទ
ដែលបានរំដោះប្រជាជនពីរបបកាប់សម្លាប់ខ្មែរក្រហមនិងការធ្វើនយោបាយឈ្នះឈ្នះដើម្បីរក្សាសន្តិភាពនិងស្ថិរភាពនៅក្នុងប្រទេសដែលជាការស្រោចស្រង់ឡើងវិញនៅសិទ្ធិរស់រានជាមូលដ្ឋានរបស់ពលរដ្ឋមានរង្វាន់សន្តិភាពជូនគាត់ឬក៏មានរង្វាន់ផ្នែកវិស័យសិទ្ធិមនុស្សជូនគាត់ក៏ប៉ុន្តែផ្ទុយទៅវិញអាចំណុចទីសំខាន់នេះត្រូវបានគេបំភ្លេចហើយមួយបង្កាច់បង្អាក់បន្ទោសធ្វើឲ្យអ្នកខាងមនុស្សដែលមានគុណស
ការចាប់ផ្ដើមចរានចោលរបាយការណ៍របស់សមាជិកអាស៊ាននិងបង្អួតមកវិញនៅស្នាដៃការពារសិទ្ធិមនុស្សរបស់លោកហ៊ុនសែនដ៏ធំធេងនៅពេលនេះបន្ទាប់ពីក្រុមសមាជិកសភាអាស៊ាននិងសិទ្ធិមនុស្សមកពីប្រទេសម៉ាឡេស៊ីហ្វីលីពីននិងថៃជាដើមបានជិះរបាយការណ៍ជាសាធារណៈនៅថ្ងៃទី20មីនាដែលជារបាយការណ៍ចងក្រងនិងវិភាគលើការវាយប្រហារសមាជិកសភា ការធ្វើទុកបុកម្នេញតាមផ្លូវតុលាការការរំលោភនីតិវិធីជំវិញអភ័យឯកសិទ្ធិសភាការរំលោភបំពានលើរូបរាងកាយនិងចុងក្រោយការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលអាចរំលាយគណៈបកប្រឆាំងនៅកម្ពុជាថាប្រៀបដូចជាអាវុធដ៏គ្រោះថ្នាក់មួយចាក់សម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចាត់តាំងពីក្រោយការបោះឆ្នោតជាតិឆ្នាំ2013ដែលមានការវាយបង្ក្រាបនិងការបាញ់សម្លាប់កម្មករតវ៉ាអហិង្សាទាមទារដំណាងប្រាក់ខែការបង្ក្រាបល
ថ្ងៃត្រង់នៅខាងមុខរដ្ឋសភាជាដើមគឺសុទ្ធសឹងជាព្រឹត្តិការណ៍ធំៗនាំឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនកាន់តែរងការរិះគន់យ៉ាងខ្លាំងនៅលើឆាកជាតិនិងអន្តរជាតិ
ប្រធានគ្រប់គ្រងផ្នែកអង្គការនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាលោកមិនចាប់អារម្មណ៍នឹងការចេញមុខច្រានចោលរបាយការណ៍របស់ក្រុមសមាជិកសិទ្ធិអាស៊ានពីសំណាក់ប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅពេលនេះឡើយព្រោះថាវាជាវប្បធម៌របស់រដ្ឋាភិបាលបច្ចុប្បន្នដែលតែងតែរិះគន់បកវិញថាជារបាយការណ៍លំអៀងនិងមាននិន្នាការនយោបាយនៅពេលមានអង្គការអន្តរជាតិ នឹងសហគមន៍អន្តរជាតិនិយាយដល់បញ្ហាសិទ្ធិមនុស្សនៅកម្ពុជាប៉ុន្តែអ្វីដែលជាការយល់ឃើញរបស់លោកអំសំអាតគឺរបាយការណ៍មួយៗគឺតែងមានការសំអាងទៅលើការរកឃើញនិងការសង្កេតឃើញដែលរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់និងគិតពិចារណា របាយការណ៍ពីសមាជិកសភាអាស៊ានបញ្ជាក់ទីថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលនាំឲ្យប្រធានគណៈបកប្រឆាំងលោកសំរងស៊ីលាលែងពីប្រធានបកគឺជាបរិបទបង្ក្រាបថ្មីមកលើអ្នកប្រឆាំងហើយការវាយដំសមាជិកសភាសង្គមស៊ីវិលដែលរិះគន់រដ្ឋាភិបាលគឺជាការទប់ស្កាត់មិនឲ្យមានអ្នកនយោបាយប្រឆាំងរដ្ឋាភិបាលសកម្មភាពបែបនេះនាំឲ្យអន្តរាយដល់ការបោះឆ្នោតនៅឆ្នាំ2017និងឆ្នាំ2018ខាងមុខហើយនាំឲ្យកម្ពុ
ស្ថានភាពនយោបាយលោកសូចន្ទថាយល់ថារបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ាននិងចិនផ្សាយហាក់ស៊ីគ្នាទៅនឹងការរំលោភសិទ្ធិមនុស្សនិងការរំលោភសិទ្ធិសេរីភាពនៅកម្ពុជាលោកថ្លែងថាប្រសិនបើស្ថានភាពនយោបាយត្រូវបានគេរំលោភនិងអនុវត្តផ្ទុយពីគោលការណ៍ច្បាប់នឹងធ្វើឲ្យប្រជាប្រិយភាពរបស់កម្ពុជាត្រូវបាត់បង់នៅលើឆាកអន្តរជាតិ បញ្ហាសិទ្ធិមនុស្សបញ្ហារំលោភសិទ្ធិសេរីភាពរបស់គេប្រវត្តិនៅកម្ពុជាដែលបញ្ហានេះជាបញ្ហាចម្បងហើយយើងឃើញថាប្រវត្តិទាំងនោះប្រឈមបញ្ហាច្រើនមែនតើអញ្ចឹងខ្ញុំគិតថាវាជារបាយការណ៍មួយដែលកម្ពុជាយើងគួរពិនិត្យមើលអ្នកវិភាគនយោបាយបញ្ជាក់ថាប្រសិនបើការលើកឡើងរបស់អន្តរជាតិអាចជាផលចំណេញសម្រាប់ប្រជាជននិងប្រទេសជាតិរដ្ឋាភិបាលគួរកែប្រែដើម្បីឲ្យសមស្របទៅនឹងប្រទេសកាន់លទ្ធិប្រ
ពីអ្នកក្នុងចំណោមស្ត្រីចិត្តដប់អ្នកត្រូវបានសមត្ថកិច្ចខណ្ឌ7មករាចាប់ខ្លួនបញ្ជូនទៅអធិការអធិការដ្ឋានខណ្ឌបន្ទាប់ពីពួកគេធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅឬហៅថាភ្លេងម៉ាន់ដេរួចរាល់នៅខាងមុខអគារចាស់ក្នុងសហគមន៍បូរីកេឡានៅព្រឹកថ្ងៃទី23មីនានេះ ការចាប់ខ្លួននេះធ្វើឡើងមិនដល់10នាទីទេបន្ទាប់ពីក្រុមស្ត្រីបូរីកេឡាបញ្ចប់ការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី23នៅសហគមន៍របស់ពួកគេស្ត្រីទាំងពីរនាក់នោះមានលោកស្រីសសូននិងលោកស្រីណាត់ស្រីណាត្រូវបានបញ្ជូនខ្លួនទៅអធិការដ្ឋាននគរបាលខណ្ឌ7មករាដែលនៅមិនឆ្ងាយប៉ុន្មានពីអគារចាស់បូរីកេឡានោះមកដល់ពេលនេះសមត្ថកិច្ចនៅមិនទាន់ដោះលែងពួកគេឲ្យមានសេរីភាពនៅឡើយវិញទេហើយឥឡ
that time than a car may cut clones at Tribor Galatin Pinani. Jimmy Absolute Hakachaba. But a lane lit up for a mint chunk cry as a tray, then Pinian and crack bank get the lane behind that lane the Pinaneba. But Mount from Pinchit Mahina Pinin could have Tribor Regular, Campina Roman of Trey Sarson. ក៏ប៉ុន្តែមានកំហុសអីគេហើយអាញាធររកមិនឃើញកំហុសពួកគាត់ទៅបានបោះលេងវិញដោយពួកគាត់មានកាក់ស្អីហើយពួកគាត់បានបញ្ជាក់ថាគ្មានអាវុធក្នុងដៃគេមានតែបដាទៀនទីឲ្យបោះលេងមន្ត្រីសិទ្ធិមនុស្សទាំងបួនរូបមន្ត្រីខុសច្បាប់ហើយរួមទាំងតម្លាក់ចោលតែកតកានលើសមាគមអាត់ហុកអសំទោសលើកំទប់នៃប្រតិភពនយោបាយនឹងរកឃើញធ្វើជាលោកមនុស្សកាន់តែទៅដល់ថ្ងៃនេះគឺរបស់ពួកគាត់ដូច្នេះហើយមិនមានអ្វីដែលគួរឲ្យខុសច
ក៏ប៉ុន្តែពួកគាត់អាចតវ៉ារឿងដីស្រីបានក៏ប៉ុន្តែមិនអាចតវ៉ាស្លៀកពាក់ពណ៌ខ្មៅអីបានតទៅទៀតទេហើយសម្រាប់លោកកែសសុនវាគឺជាលើកទី 5 ហើយដែលត្រូវបានអនុញ្ញាតថោចាប់ ແລະຄຸມຄູນຕຶງມືງ່າຍມືງ່າຍມືງ່າຍນີ້ຈັ່ງບາດບາດລູກບານຕາມດານປໍລະມີນີ້ຕັ້ງປີປຶກມາໃຫ້ສຸມຕະຫຼອດຕະໄຄມັນຕິດການຈັບຄູນນັ້ນມີການປາສຕັງກິດຄືໄດ້ຫຼືເຕີຫຼືກໍຍັງໝິດບາດບາດໂດຍສົມມະດອງອັນຈັ່ງຄືຖ້າឲ្យແຕ່ດອກຖ້າງຈັນຄືກົມແນະນຳຈຸລອດໄດ້ຄລີນໍຣິຕິນີພົມເພິງຍັງມີໃນບັງກອກນັ້ນບໍລິກະລາຕັ້ງແຕ່ປະຮົບຍຸດທະນາການຖ້າງຈັນປໍຄໄ
ហើយក៏ទីពួកគាត់ជួបជុំហ្នឹងពួកគាត់ក៏រំសាយគ្នាទៅហើយទេព្រោះមិនហ្នឹងគឺថា ក៏រំសាយហើយក៏នាំគ្នាជជែកលេងហើយបែបបន្លែបែបសគូលហើយនឹងមុខតែពាក្យរបស់ពួកគាត់ហ្នឹងស្ដាប់តែអាញាធោហ្នឹងប្រមាណជា30 កិត្តិយសតែសំដៅទៅលើលោកស្រីសសូននិងលោកស្រីណាត់ព្រះតែម្ដងដោយសារពួកគាត់ទៅឲ្យពួកខ្មៅហើយមានរូបលោកមនុស្សចាំលើបាទបាទឥឡូវនេះលឺថាគេដោះលែងពួកគាត់ទាំងពីរមកវិញហើយតើពួកគាត់ទាំងពីរនៅក្បែរលោកទេយើងអាចសុំជួបទូរស័ព្ទយើងអាចសុំជជែកជាមួយគាត់បានទេថាពួកគាត់បានត្រូវបានអង្គការសិ
ហើយគាត់ក៏មានការប្រព្រឹត្តមិនហ្នឹងអាជ្ញាធរបានចាប់ពីពួកគាត់រញច្រានពួកគាត់ឲ្យចូលទៅក្នុងឡានជំនឿហើយសម្រាប់ពេលហ្នឹងគឺថាគាត់មានអាការៈឈឺចុកចាប់ក្នុងពោះដោយសារតែគាត់មានផ្ទៃពោះ5ខែទៅហើយអញ្ចឹងពួកគាត់ប្រញាប់ទៅពេទ្យបាត់ហើយបាទ បាទបាទហើយការចាប់ខត់ខ្លួនស្ត្រីទាំងពីរនេះហ្នឹងតើមានអង្គការឬសកម្មជនសិទ្ធិមនុស្សចុះទៅក្លំមើលដែរទេបាទបាទតែការពិគ្រោះមកគឺយើងឃើញថាមានអង្គការខាងស្នោបសមាគមខាងស្នោបហើយនិងអង្គការលីកាដូបានមកក្លំមើលការខត់ខ្លួនហ្នឹងដែរបាទហើយក៏មានអ្នកសារព័ត៌មានព្រមទាំងសហគមន៍ដែលជារបស់ពលរដ្ឋចូលរួមក្លំមើលហើយពួក គាត់ក៏បានមកស្រែកតវ៉ាដែរដូចជាពិសេសគឺចៅកុមារាកុមារីដែលត្រូវជិះចៅរបស់លោកស្រីសសូនឹងបានមកស្រែកតវ៉ាទីទីឲ្យដោះលែងយាយរបស់ពួកគេបាទហើយបន្ទាប់ពីគាត់បានចេញមកវិញលោកមានបានសភាគាត់ទេហើយគាត់នឹងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបន្តទៅទេបន្ទាប់ពីអាជ្ញាធរចាប់ខ្លួនយកទៅដាក់មួយថ្ងៃពេញនេះបាទគឺពួកគាត់បានរៀបរាប់ប្រាប់អ្នកសារព័ត៌មានច្រើនក៏ពីពួកគាត់បានដោះលែងវិញ
ចាំសូមអរគុណលោកស្រីដែលបានចូលរួមក្នុងកម្មវិធីជីវិតនេះការថ្ងៃច័ន្ទពណ៌ខ្មៅលុះត្រាតែបានជោគជ័យបើមិនដូច្នោះទេទទួលគាត់មិនប្រមិនសុខទេជាពិសេស លោកត្រូវតែជំនួយឲ្យគាត់ទទួលតែសម្អាញាធនហ្នឹងគោរពទៅត្រីផងទៅព្រោះពួកគាត់មានអាវុធក្នុងដៃហើយអាញាធនហ្នឹងចាប់ទៅអឿនច្រើនពួកគាត់អីអញ្ចឹងណាហើយពួកគាត់មិនអាចទៅឈប់បានបើមិនមានដំណោះស្រាយជាពិសេសពួកគាត់ក៏អំពាវនាវឲ្យទៅគីក្រុមហ៊ុនហ្នឹងនៅបរិយាកាសដែលមានចំនួនដូចគ្នានៅបរិយាកាសហ្នឹងជុំឲ្យជួយដោះស្រាយពួកគាត់ពីព្រោះមកដល់ពេលនេះរដូវវស្សាជិតមកដល់ហើយដែល มันเงียนตะเคียงเคลียดโดยเฉพาะพวกก็เลยเลยกลุ่มเราสำรัมอย่างหลุมบ้าผมเรียนตีจมรกเทิมเต๋อโดยเฉพาะผมเอาดอกสลายจุนพวกก็ให้พวกก็มันชกต่อว่าแต่มาดองให้ดอกเลยในสถิติมันเอาไอ้ใจคือก็ชอบไปเบอร์ผมเรียนพวกก็ยังนั่งกับพวกก็มันชอบได้หางานเขาบ้านดักจะกำหนดท่าแบบพวกก็มันจะบรรทอนหรือจะปวดขมายเลยไอ้ตัวจิตเนี่ยการทำงานพวกขมายมันจับพวกก็ให้มาดองแล้วได้จะจับเตยมันจุนเตยตัวลาจ่าแต่มาดอง អញ្ចឹងតាមលោកសង្កេតមើលបន្ទាប់ពីអាញាធរដោះលែងមកវិញតើអាការៈពួកគាត់នឹងយ៉ាងម៉េចដែរហើយគាត់មានការស្លេកស្លាំងដែរទេអញ្ចឹងបាទបាទលោកស្រីណាត់ថ្ងៃនេះពួកគាត់បង្ហាញអារម្មណ៍ឈឺចាក់ខ្លាំងដោយពួកគាត់បង្ហូរទឹកស្នេហ៍ឲ្យយើងខោទៅត្រីគ្នាគាត់ដែលមករងចាំទទួលនៅខាងក្រៅហ្នឹងហើយគាត់ក៏មានអារម្មណ៍ เฮาฮอดได้ด้วยการจับตรวจเอามาทายให้ยังไงจ้าโดยเฉพาะในนาทีนั้นก็มันติดพวกกรรมคายแต่ไรให้เธอบ้านอนุญาตทอริงจรานท้องโดยเฉพาะการะก็มันสวยเจ๊ก็ตรงใจทางก็จับพวกคลังนะให้เปลี่ยนเพี้ยนนั่นคือทางองค์การนั้นบานช่วยเยียวยชวนก็เตอร์มันตีเป็ดนำไปเป็นนักสกปรกเพียบแต่มาลองลูกเมียมันดังให้เตอร์มันตีเป็ดนำมวยได้บ่นำมวยได้ บ่บ่อึ้งมีในทาตามภาษาของลูกมิ่งตัวจีมีอัญญาโทจับปุกกดกระดอยปุกกดในแต่ปัญญาทวยยุทธนาการทางไอจันปัวขมือดำใบติมตีสรุปในท่าในนั้นติมเตียดอเลยเหมือนไตรสติมนุษย์กลายเป็นนั่งมีหน่วยได้ลูกจอมบัณฑิตได้บ่
bạn mình miễn thế hay dương mình chăm mơ sạc đá to để tiết thật ta phụ quật nâng bẩn to thuê ở mấy hơi tà nhà thao nâng miễn vì thiên là ca dường mất chung phụ quật to để tiết đạt บ่อคุณฉลาดทางกัจจานะบ้านจำนายเปสเตอร์แต่บุตรไงตามด่านการในนี้บ้านจำเรียบเรียบลูกทางกัจจาบ้านบ่อลูกนี่จะตีมิตรัยยืนกับบ้านจบตัวโทรศัพท์เตอร์มันไตรสถิตมันนุ่มมันเนี่ยเราบอกองค์การลีกาโดคือลูกอมสำอางเปียปวนแต่หนึ่งการในโคตรคลุนสตรีบริการทางปีเนี่ยนี่พองได้จำเรียบสู้ลูกอมสำอางบ้าน บ้านจะมีสู้บ้านบ้านเอาคุณลูกกาบีปรึกมันได้ลูกบ้านชีริพไฮทากองกำลังคันปรำปีเมกะร้างบ้านโจเตอร์โคตรคลูนสตรีบริการจำนวนปีเนี่ยยกตัวคุมคลูนสตรีแต่ปิงวิทไงจุ่มพุ่งลูกวิ่งลูกโยลเคยอย่างไม่ได้จุ่มพุ่งกันในนี้บ้านยมโยลเคยทากะทำไรนี่คือกะทำไรมวยแต่เจ็บปวดเป็นการรุมดูจุดบกปวดเป็นทนทงโลของได้ตัว ตามเช่นกับตัวกรมเงินบ้านทำปุกอดนั่งมีนขี้มันดาวเสียงดาวเนี่ยของในกอดอ่าสำหรับพิธีบรรณาธิการสากลถึงอ่อนนั่งกอดดังกลนเดือดมันไตรอังการสิบลูกและสวบช่วยกอดกระลอกมาเดียดเดียวมันเรื่องบริการนี่คือกอดเธอจะมีการแข่งจังปวดขมายนั่งคือทำไปไอ้ดาวเลยมันไตรบางกรมอาเขาปูนรูป ไอ้หนึ่งจะทำจนไปคลีนไปเป็นนี่นะบางครั้งนั่งไอ้หนึ่งโลกนี้จะยานได้ที่อาเจลิกาโรโกโจบอไอ้นั่งเรียนเตรียมเตรียมดักเลยเนี่ยในพิเศษเป็นสิ่งจุดได้ซึ่งเป็นท่านในวิธีสุดเพียรมวยได้ปฏิกรรมชีวิตยืนจิตปฏิบัติการปฏิจจตปฏิยาอย่างบางทัดดาวอาจจะจับบันก็โดยเชี่ยวดาวหาตัวใครจิตจารันเลยบทการอันตรายเจ็บแต่ตอนนั้น ในสถิติโดยเฉพาะกระตากการงานแสดงที่สุดโบราณสุดเดียวกันนี้เอาเงินใจในขนมรัฐธรรมนูญเตี้ยไอ้ยังไม่ได้ยึดเคยยังเคยทำมนุษย์บุญดำเนี่ยบรรดาการปราบปรามและกำลังจราอุหายไทยให้ไปจับกอดเป็นได้กบฏแต่งกุยใบสลายแต่เตี้ยนั้นแม้จะเป็นแต่กอดขบวนกับรบทีวีอันนั้นกับรบในยุติการในการปกครองเรื่องเตี้ย อันนี้เราจะคิดทำเวียจะเรื่องมวยได้อันนี้ท้อนั้นก็บารมีหายไทยยังเคยท้าทำไมนี่เราเป็นได้เราจะตัวจุ่มด้วยอยู่ที่ปีกเรียกทางตะบงนั่นคือมันไตรจังผู้ขรบหอรับพิบาลบันเลือกลายปีการประกาศในปฏิวัติปอมันเอาจากเมียนตอนนั้นในคำเชี่ยวเชื่อมือท่ามันจอนเคยเงินถึงงานน้ำมวยได้ การลาในปฏิบัติวัตรที่หากยิ่งก่อมันเจอได้หรือตัวกรรมเชื่อเรื่องเกิดเป็นประการหลักที่เชื่อปฏิยังจังจะปรับโลกที่อาจจะเปิดตัวบ้านปรามชามมาต้องคือการบอชนาวนังไฮดอยอาศัยหนึ่งยุติธรรมหรือเปล่าจึงเป็นตามสิ่งใดๆกรรมมันปีลูกทากัจจานิยบปรมีนยืนนั่งคือทาบรรทัวปีจับปุกอดคุมครูนิยเปิลเป็นมุขไงไอ้ดอกเลยหมกวิ่งนั่ง ตามสกัดดีการทำมันเราเคยตุกกลมโฮจิตลมกลมพูนเราโฮตัวจับครูนได้ให้เบื่อตามภาษาลูกไม่ท่าการจับครูนั้นการล้างสโลปีได้ปุกอดมันบานปรบยุติเนกาทางไอจันปวกขมายตัวเตี้ยกือกลมปงแดงกุยใบปลายจังเจดามตาลุยุลทายจิกาตรจิกาตรมตรตามฉบับได้หรือยังไม่เมื่อยังไปเลยฉบับตัวอัตรมตรหรือว่าจะบรอดลูกเงินสดในขนมกาจุบจุบลูกอบนำได้ตามเป็นวิธีตามรัฐธรรมนูญเนี่ย ไอ้การจุบจุบนี่มันแม่นในที่สาธารณะเกี่ยวในตลาดในกอดรถในขนมอันนั้นบ้านในกอดรถในที่ที่ให้เนี่ยจะโดนแบบเนี้ยเองอันนั้นไว้ได้เข้มขึ้นคืองานเขาทายจะกอดเมียนการประรำโชว์เป็ดที่มุ้ยกอดคลาดเป็นเมียนจะเป็นเนื้อการงานจันทร์ปลอกมาเลยยังเคยเก็บตัวแต่ละอย่างเขาบุตรทานยังไงโลกไทยจะโทนไทยจะเรียงไทยจะบัดกมอย การล้างสายฟันชาเป็นอ่อนนุ่มบริการปีเดียวกันในการในประตูที่มือที่ปีคือยังกระทาการในจับครูนี่คือกิจการมวยด้าดำใบตกสกัดในกิจการกลมเรียมกลมหายดาวสมาร์ตใดสากลประเทศเกียรตินั้นกลมอ้อยเพื่อจะเรียกการแทนจันทร์ปลอกมานี่อันนี้คือจะกลมลองท่องระบบงานเท่าไรกำกับมา
បាទអញ្ចឹងកាលពីព្រឹកមិញហ្នឹងបើតាមសេចក្តីរាយការណ៍យើងដដែលហ្នឹងការចាប់ខ្លួនដែលមិនរកឃើញថាមានកំហុសហើយការចាប់ខ្លួនមានការរុញច្រានរហូតដែលធ្វើឲ្យស្ត្រីម្នាក់ក្នុងចំណោមទាំងពីរអ្នកដែលត្រូវបានចាប់ខ្លួនហ្នឹងគឺមានផ្ទៃពោះហ្នឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពហើយបន្តពីដោះលែងត្រូវបញ្ជូនទៅបន្ទាយពេទ្យភ្លាមៗផងដែរចំពោះលោកវិញជាការរំលោភសិទ្ធិមនុស្សនិងជាការរំលោភសិទ្ធិនារីធ្ងន់ធ
ហើយនឹងគឺនេះជាលើកទី2ហើយលើកទី1នៅមុខសាលាការពេលដែលសាវនាការអ្នកស្រីទេសនីអ្នកស្រីអ្នកនឹងត្រូវបានរុញច្រានហើយធ្វើឲ្យប៉ះពាល់ទៅដល់ការមានផ្ទៃពោះរបស់គាត់ហើយត្រូវបានបញ្ជូនទៅពិនិត្យបណ្ឌិតថាសមឺលអេកូឬក៏ទៅពិនិត្យនៅមន្ទីរពេទ្យដែលនៅក្បែរហ្នឹងហើយនេះជាលើកទី2ដូចគ្នាអញ្ចឹង ខាងអង្គការហ្នឹងក៏បានយកទៅប្រតិបត្តិដើម្បីពិនិត្យបានរុស្ស៊ីហ្នឹងដើម្បីពិនិត្យមើលវាថាតើវាប៉ះពាល់ទៅដល់កូនក្នុងផ្ទៃគាត់តើឬអត់ណាអានេះវាជាការដើម្បីមួយដែលប៉ះពាល់ឬក៏រំលោភសិទ្ធិស្ត្រីនិងធម៌របស់ផងដែរបាទអញ្ចឹងបើសិនជាមានការប៉ះពាល់ទៅដល់កូននៅក្នុងផ្ទៃនេះណាអ្នកទទួលខុសត្រូវបាទអានេះតាមផ្លូវច្បាប់ពីព្រោះការចាប់ ឬក៏ការខាត់ខ្លួនគឺគេមិនអនុញ្ញាតឲ្យប្រើនៅអង្គការណាតបុគ្គលណាដែលប្រើប្រាស់នៅអង្គការហ្នឹងបុគ្គលនឹងត្រូវទទួលខុសត្រូវឬពួកខុសច្បាប់បាទយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅគឺយើងតាមដែលយើងដឹងគឺថាតែងតែមានការឃ្លាំមើលតាមស្ថិតក្រោមការឃ្លាំមើលរបស់អាជ្ញាធរលហូតលោកអាចយកពេលកន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសថាអ្នកដែលចង់បង្កើតឲ្យមានបដិវត្តន៍ពណ៌ហ្នឹងលោកនឹងត្រៀមក
ខ្ញុំគិតថាការចាប់ខ្លួននេះវាអត់មានអីដែលចំណេញសម្រាប់អាជ្ញាធរឬក៏រដ្ឋាភិបាលទេគឺយើងឃើញថាមានការរិះគន់ទេអានេះអ្វីក៏ដោយយើងក៏គិតជ្រុលហើយមានការព្រួយបារម្ភជ្រុលហើយតែចាយដាច់អំពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិការជួបជុំប្រមូលផ្ដុំហើយនឹង ตำแหน่งในตรงตรีปฏิวัติปอยืนมันอาจเรียบปออาจเอาที่อวัยวะปฏิวัติปอวัยวะปอที่อาจเพื่อปฏิวัติปอตำแหน่งหน้าการในหลักที่จิตใจในการที่ยืนจิตใจคือการกระตุ้นสติมนุษย์บ้างอ๋อคุณชันหล่ออมสมาร์ทบาร์ครับอ๋อคุณสมจิตเรียบบ้างบ้างเรียบบ้างลูกนี่นิ่งจิตตีมิตรัยมิเชื่อมันดลสติมนุษย์กัมพูชีในไทยที่มาเผย ในไทยที่มาเผยปรำปีมีนาบังฮันกาปรุยบรอมปีกาทะเลโจในกาอ่านวัดนึงการกรุบสถิตตัวบานจุ่มนุ่มจุ่มเรียดดาวยุติทัวบรรทุกปีสกรรมจุนสถิตมนุษย์ตระบานตลากายจับคุมคลุนเชื่อบรรทุกบรรทุกได้ตุ้ยปีฉบับเชียดหนึ่งอันตรายเชียดจำในรถทับปีบาลบรรทุกอาไอทาคลุนบานเทียนสถิตระบบปูรถนึงไอเกเรียบเพียบระบบตลากาลูกสานเซรีกาอัมปีโปรมินี สละกบัดปรมิญระบอบมัชฌะมณฑลสัตมนุกัมพูชีบังฮันปีสถานภาพบรรทอนกรุบานติ้งลิงในสัตตุตุบานกาจุมนุมจุมเรียดอยุติทัวสัตตุตุบานกาจุมนุมจุมเรียดอยุติทัวมีโดยเจียสัตตุตุบานกาจุมนุมจุมเรียดเจียสาธารณะ
ដែលមានការបញ្ជាការពីពលរដ្ឋមានីសិទ្ធទទួលបានការជំនុំជម្រះដោយគ្មានការពន្យាពេលសិទ្ធទទួលបានមធ្យោបាយនិងពេលវេលាគ្រប់គ្រាន់ក្នុងការការពារក្តីនិងសិទ្ធមានមេធាវីជាដើម មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសង្កេតឃើញថាមានភាពប្រសើរឡើងខ្លះក្នុងការអនុវត្តនីតិវិធីមួយចំនួនដែលអនុវត្តលើសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌នារយៈពេលជាច្រើនឆ្នាំកន្លងទៅថ្មីៗនេះក៏ប៉ុន្តែប្រព័ន្ធតុលាការត្រូវខិតខំពង្រឹងការងាររបស់ខ្លួនបន្ថែមទៀតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាព្រួយបារម្ភពីការអនុវត្តមិនត្រឹមត្រូវនៃសិទ្ធិឆ្លើយឆ្លងជាមួយមេធាវី ក្រុមនីតិវិធីព្រំប្រទានកម្ពុជាមិនស៊ីសង្វាក់គ្នានឹងសិទ្ធិដែលត្រូវបានការពារដោយកតិកៈសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដោយកម្ពុជាមិនផ្ដល់សិទ្ធិដល់ជនសង្ស័យក្នុងការទទួលបានមេធាវីនៅក្នុងរយៈពេល24ម៉ោងដំបូងនៃការឃាត់ខ្លួនខណៈកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋបញ្ញត្តិថាជនជាប់ចោតមានសិទ្ធិឆ្លងជាមួយមេធាវីដែលជ្រើសរើសដោយខ្លួនឯងហើយមានសិទ្ធិទទួល
ការប្រួយបារម្ភមួយទៀតគឺការគោរពសិទ្ធិទទួលបានការជំនុំជម្រះដោយតុលាការឯករាជ្យមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកឡើងពីការអនុម័តច្បាប់ចំនួន 3 ពាក់ព័ន្ធវិស័យតុលាការកាលពីឆ្នាំ 2019 ដែលផ្ដល់អំណាចដល់រដ្ឋមន្ត្រីក្រសួងយុតិធធម៌ចូលរួមក្នុងដំណើរការសម្រេចរបស់តុលាការនិងឧត្តមក្រុមប្រឹក្សានៃអង្គការក្រុមច្បាប់ទាំងបីនេះប៉ះពាល់ដល់ឯករាជ្យភាពរបស់តុលាការអព្យាក្រឹតនិងការបែងចែកអំណាចការផ្ដល់
ខណៈក្រុមអ្នករិះគន់រដ្ឋាភិបាលទាំងនោះប្រឈមនឹងការចោទប្រកាន់និងការស៊ើបអង្កេតពីបទល្មើសប្រមាទទួនចំណុចមួយទៀតនោះគឺការអនុវត្តការឃុំឃ្លូនបណ្ដោះអាសន្នដែលអូសបន្លាយពេលយូរជាញឹកញាប់ធ្វើឲ្យប៉ះពាល់ដល់សិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ ករណីនេះបានកើតឡើងលើសំណុំរឿងសកម្មជនបរិស្ថានចំនួន3រូបរបស់អង្គការមេដាធម្មជាតិដែលត្រូវបានឃុំឃ្លួនអរយៈពេលជាង10ខែមុនសាវនាការចំនួនជំរះសំណុំរឿងរបស់ពួកគេក្រុមនីតិវិធីប្រមត្តនកម្ពុជាអនុញ្ញាតឲ្យមានការឃុំឃ្លួនបណ្ដោះអាសន្នចំនួន6ខែដែលអាចពន្យាពេលការឃុំឃ្លួនបណ្ដោះអាសន្ននេះបានចំនួន2ដងដែលម្ដងៗមានរយៈពេល6ខែចំពោះជនត្រូវចោទមានអាយុលើសពី15ឆ្នាំនិងករណីពាក់ព័ន្ធបទឧក្រិដ្ឋ ក្រុមការងាររបស់អង្គការសហប្រជាជាតិបានបង្ហាញក្តីកង្វល់ចំពោះការអនុវត្តលើអ្នកការពារសិទ្ធិមនុស្សទាំង5នាក់របស់សមាគមអាតហុកដោយការឃុំឃ្លួនបណ្ដោះអាសន្ននេះជាការឃុំឃ្លួនតាមអំពើចិត្តការអង្កេតមួយរបស់អង្គការតម្លាភាពអន្តរជាតិរកឃើញថាស្ថាប័នតុលាការជាស្ថាប័នដែលពុករលួយជាងគេបំផុតនៅកម្ពុជាសហគមន៍មានចំនួនដីធ្លីនៅរាជធានីភ្នំពេញហើយតុលាការកម្ពុជាថាជាតុលាការទេលេ ទោះបីជាយ៉ាងណាលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីប្រតិកម្មនឹងការផ្សព្វផ្សាយសារកបတ်ព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះថាជាចេតនានយោបាយលោកបញ្ជាក់ថាតុលាការនៅកម្ពុជាប្រកាន់ឯករាជ្យភាពរបស់ខ្លួនហើយរដ្ឋាភិបាលក៏មិនបានជ្រៀតជ្រែកក្នុងការសម្រេចចិត្តរបស់តុលាការនោះដែរគឺថាសំណាងគេយល់ថាបានគេយល់ថាយកតែមកមកផ្សព្វផ្សាយនៅក្នុងទិសទីគឺជាវិជ្ជាឯកជនក៏ដ
អាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងយុតិធធម៌ដើម្បីសុំការឆ្លើយតបនឹងការព្រួយបារម្ភរបស់អង្គការសិទ្ធិមនុស្សក្នុងស្រុកមួយនេះបានទេ មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាស្នើឱ្យរដ្ឋាភិបាលនិងប្រធានតុលាការទាំងអស់ធានាថាមានការជំនុំជម្រះដោយយុត្តិធម៌ដែលអនុលោមទៅតាមច្បាប់ជាតិនិងអន្តរជាតិហើយមិនត្រូវប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ព្រមទាំងដោះលែងបុគ្គលិករបស់អង្គការហុកនិងមន្ត្រីគយច្បាប់មួយរូបនិងបុគ្គលដទៃទៀតដែលត្រូវបានឃុំខ្លួនមិនត្រឹមត្រូវដោយសារតែអ្នកទាំងនោះអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ខ្លួន ខ្ញុំសាមសិលអាស៊ីសេរីព្រំពេញលោកនេនជាទីមេត្រីគ្រួសាររបស់អឺតអាងហៅជួបសម្លាប់ចង់ឲ្យសមត្ថកិច្ចរដ្ឋាភិបាលធ្វើការស៊ើបអង្កេតឡើងវិញទៅលើករណីដែលចោទប្រកាន់ថាជននោះបានបាញ់សម្លាប់លោកកែមលីដែលជាអ្នកវិភាគនយោបាយនិងសង្គមពិតមែនឬក៏មិនពិតនោះសូមលោកនេនរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះក្រោយព័ត៌មានប្រចាំថ្ងៃ លោកនាយករដ្ឋមន្ត្រីរឿងពាក់ព័ន្ធនឹងរឿងនយោបាយនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីវិញម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវសុំកុំឆ្លោះនិងកុំជេរប្រមាថគ្នានៅក្នុងឱកាស
ដែលនឹងមកដល់នៅខែមេសាខាងមុខនេះសារអំពាវនាវនេះត្រូវបានសារតដោយអ្នកសារគ្រាវសន្តិភាពនៅកម្ពុជាលោកលេងម៉ាលីរាយការណ៍អំពីព័ត៌មាននេះ សារអំពាវនាវឲ្យពលរដ្ឋនិងអ្នកនយោបាយខ្មែរកុំឲ្យឈ្លោះជេរប្រមាថគ្នាត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងពីខេត្តក្រចេះនៅព្រឹកថ្ងៃទី23មីនាក្នុងពេលដែលលោកសម្ពោធអធិសិក្សាថ្មីនៅក្នុងខេត្តនេះ លោកនាយករដ្ឋមន្ត្រីថ្លែងថារដូវចូលឆ្នាំត្រូវជារដូវសបាយរីករាយមិនមែនជារដូវជាបញ្ចោលគ្នាហើយក៏ជាពេលវេលាបន្តទៅដំណាក់កាលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដែរធ្វើយ៉ាងណាឲ្យបរិយាកាសនៃដំណើរការទាំងការចូលឆ្នាំសបាយរីករាយនិងការបោះឆ្នោតប្រព្រឹត្តទៅដោយសន្តិភាពសន្តិសុខដោយសេរីនិងយុត្តិធម៌គ្មានការគំរាមកំហែង អំពាវនាវឲ្យគ្រប់បណ្ដាបក្សនយោបាយចាប់អស់ធ្វើសកម្មភាពដោយគោរពនៅក្រមសីលធម៌ការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺស្របគ្នានឹងសាររបស់មេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលថ្លែងនៅក្នុងវគ្គផ្សព្វផ្សាយផ្ទៃក្នុងអំពីគោលនយោបាយអាទិភាពសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខេត្តសៀមរាបកាលពីព្រឹកថ្ងៃទី26មីនាដែរ លើទំព័រFacebookរបស់លោកកឹមសុខានៅថ្ងៃទី26មីនានោះបានស្រង់ប្រសាសន៍របស់លោកដែលថ្លែងក្នុងវគ្គអប់រំផ្សព្វផ្សាយផ្ទៃក្នុងនោះថាបកលោកប្រកួតគ្នាលើគោលនយោបាយនៃគណៈបករៀងៗខ្លួនដើម្បីបានផលប្រយោជន៍ទៅប្រជាពលរដ្ឋនិងប្រទេសជាតិសមាជិកបកមន្ត្រីប្រកួតគ្នាលើពាក្យសម្ដីអសុរោះដែលថ្មាសវីប្រហាធ្វើទុកបុកម្នេញបង្កការឈឺចាប់ឲ្យគ្នានោះឡើយហើយទុកជូនប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ឆ្នោតជាអ្នកសម
ក្នុងចូលឆ្នាំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អំពាវនាវដល់អ្នកនយោបាយឲ្យយកគំរូតាមអ្នកឃោសនាពាណិជ្ជកម្មពេលដល់រដូវកាលឃោសនានយោបាយអ្នកឃោសនាពាណិជ្ជកម្មគឺក្រុមតែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែពេលមិនតាមបន្តបង្អាក់នៅទំនិញអ្នកដទៃទេ การบรรทุกบรรดาตุ่มเล่นเนี่ยเด็ดเรื่องไปกี่ชุดในปักดอกเตี้ยเวียนน้ำตัดได้จุ่มลูกเชี่ยวมันพอดเพราะเนี่ยได้ตัดตัวในการประมาทเนี่ยได้ตัดตัวในการเชื่อเรียกพวกตุ่มเชื่อมันรับเช็ดหายเกลือเปล่าพระในสุดกระบอกเกดามใบพระดันโดยใช้สังเกตตาปักนโยบายนี้ก็โดยเชื่อไปกี่ชุดได้ช่วยชั่วแต่ก็รู้ ในกรมสิริธรได้เรียกจอมดาวคณะกรรมการเชียร์เรียกจอมการบอชก็โดยจิตบัตรสลายฝีปากนโยบายทอมนะเจ็ดตัวหนึ่งสามเปียวเนียวระบอบมีดักน้อมคณะปะนโยบายทมเตียงปีตระบันซาโตโดยเนี่ยจำนีนโยบายเนี่ยสลายเชียร์ภายในอภิวัฒน์นึ่งสันติเพียเนี่ยจำนีนโยบายคือบันเด็ดลาวมองหายเมียนประสาทา การมันเชียร์ประมาทเนี่ยนี่คือเรื่องละอ๋อได้ครบคณะปะนโยบายกู้แต่อนุวัตรเตรียมท้านะในทางประยุทธ์ให้เหมือนในจะไรนี่คือกู้คณะแต่อ่อนตุกเทียเชียร์กู้ตะกุดตะแจงเหมือนในจะฟังสะใจเด้ท้ายคือโครงการปราบปรามเปลี่ยนสุดใจในการกายแต่เราต้องเรียนในการตุกเช็ดตุกสามตุกเอาชัวร์มาแจกมาโจทย์ทำงานนี่คือจะชัวร์ชัวร์ในปราบปรามอาสรุปหรือกองวิชาการเป็นเจี๊ยด ได้เนี่ยฝั่งปอจะได้งานเนี่ยโดยที่นี่ได้เนี่ยสราวเชียวภายในอภิวัฒน์หนึ่งสันติพิบลูกชัมบุญเทศคลายทาจิกาลอสำหรับแตงกาบอชนาทหนึ่งสันติพิบสำหรับประเทศจีนผลตายลูกบรรทออท่าตูจีเนอร์ประเทศนากระดอยดัมเบย์ออยปูรอดอนุวัตบานตามการเปลี่ยวเหนียวลูกตราแต่เมดักน้อมอนุวัตเชียกมรู อย่าเอาทหารไปปกเยอะหลายกองพักเสียนะอ่อนรอได้ก่อนแต่คนไหนมันตัวหลังสวรรค์นะอันนั้นอาจจะรวยเต๋อจังเอาไปเกี่ยวปลอดจังเอาไปกรรมจนในทางกราบบักล้วนนั่งชกเกี่ยวประมาทเงี้ยลุตราแต่เยอะนั่งจับประดามเปิดล้วนให้จับประดามปราบเสียสมได้ใบหนึ่งมันอาจจะรวยมันจังเต๋อการเกี่ยวประมาทเงี้ยนั่งมันชอบได้ให้ยาปีอ่อนนั่งจำลีกรานดองท้ายจังตีทางปะการนำนาช่างปะประช่างโดยเทคนิคตอนได้จับกระสุนนั่งเต๋อ ก่อนเรียกปอเนี่ยปฏิกิริยาแบบแต่ยังเหมือนช่วยดอกกาบอสนาวเองช่วยดอกกาอภิวัตเชียช่วยดอกกากอสร้างตอนเด็กเก็บเก็บเป็นอะไรยังปลายปลายเปลี่ยนสมัยตรำตรึงเป็นอะไรยังจับดามติดใจเคลียร์ไปเรื่องการมาฝ่ายปัญหายิงโจรวมติดใจเคลียร์ปีการได้ยกยลเคลียร์มันได้ตาการจีประมาณหรือปอเคลียร์ คือจิมูลคานคือทอมมพอดในตอนเด็กเก็บซาบอนเนี่ยนโยบายได้โฆษณาโรคสำเร็จชนะกันลองเต๋อเกี่ยงเกตเคยถ่า
សមាជិកគណៈបកនយោបាយនីមួយៗតែងបន្តបង្អាប់ហើយជេរប្រមាថគ្នាទៅវិញទៅមកការចេញសារអំពាវនាវសុំកុំឲ្យជេរប្រមាថវាប្រហារគ្នាដោយពាក្យសម្ដីនៅពេលនេះគឺស្របពេលដែលរដូវកាលឃោសនារបស់គណៈបកនយោបាយនិងមកដល់នៅដើមខែឧសភាហើយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4និងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាខាងមុខនេះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ លោកនេនជាទីមេត្រីស្របពេលសារចេញពីលោកហ៊ុនសែនអំពីវនីយកុំឲ្យឆ្លោះនឹងជាប្រមាថគ្នានេះលោកកឹមសខាដែលជាប្រធានគណៈបកសង្គ្រោះជាតិនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅខេត្តបាត់ដំបងនៅរសៀលថ្ងៃទី23មិថុនានេះបានចុះជួបសំណេះសំណាលជាមួយអ្នកគាំទ្រគណៈបកដើម្បីផ្សព្វផ្សាយគោលនយោបាយចំនួន5ចំណុចឲ្យសកម្មជននាំយកទៅឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងពេលខាងមុខការសំណេះសំណាលនេះមាន
គោលនយោបាយទាំង 5 ចំណុចរបស់គណៈបកប្រឆាំងរួមមានពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋគឺការផ្តល់ឱកាសឲ្យប្រជាពលរដ្ឋចូលរួមបង្កើតសហគមន៍លើកកម្ពស់ជីវភាពពលរដ្ឋនិងអភិវឌ្ឍដូចជាផ្តល់យោបល់អំពីការខ្ចីលុយជូនពលរដ្ឋនិងការរកទីផ្សារកសិផលផ្តល់សេវាសាធារណៈគឺផ្តល់លិខិតស្នាមផ្សេងៗដោយមិនរើសអើង ពង្រឹងសន្តិសុខគឺពង្រឹងប្រសិទ្ធភាពនៃការលើកកម្ពស់ការងារនគរបាលព្រមទាំងគោលនយោបាយវិមជ្ឈការគឺទម្លាក់ថវិកាចំនួន 50 ម៉ឺនដុល្លារសហរដ្ឋអាមេរិកទៅឲ្យឃុំសង្កាត់នីមួយៗនៅទូទាំងប្រទេសប្រធានគណៈបក្សសង្គ្រោះជាតិថ្មីលោកកឹមសុខាក៏ជំរុញឲ្យសកម្មជននៅតាមមូលដ្ឋានត្រូវនាំយកគោលនយោបាយទាំង 5 ចំណុចនេះទៅពន្យល់ដល់ប្រជាពលរដ្ឋនៅពេលឃោសនាបោះឆ្នោតនាពេលខាងមុខលោកកឹមសុខាក៏សង្កត់ធ្
nâng bà phân ẩm phơ bốc rối lùi, nâng trả lời đô đạt nẹp xinh chùm nông vinh phliêm. Mãn lệ không còn mát bái, lệ không nâng ác chất ca ai bạc hát, mẹ chưa tuôn đi tìm bỏ khu lãi chi sẵn lạc không, châu chất ca ai bạc rưu ác bạc lệ. Chiếu còn mát bạc yên bạc, mùa chiếu ca chân yên bạc, bạc nát cả chân lạc. Phân còn gió tuôn đi tìm, không còn yên lạc, gió tơ bằng là bạc, dưới cơ chất ca yên lạc hẳn cả. យើងបងប្អូនចង់បាក់យើងនិយាយថាគណៈមកចកាទួលនីតិជាមិនខុសគឺអត់រើសអាចចាក់ពួកជាឡាយ៉ាងគណៈដឹកនាំគណៈប្រជាឆាងនឹងធ្វើយុទ្ធនាការចុះជួបសកម្មជនគណៈបកនៅខេត្តផ្សេងៗទូទាំងប្រទេសចំណែកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 លោកនាយកទីមេត្រីលោកនាយកទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននៅខ្ញុំបាទអេរីកវិញ្ញូសូមលោកនាយករងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៅពេលបន្តិចទៀតនេះ លោកនាយកកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទីនេះលោកនាយកបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនស្ដីពីម្ដាយរបស់ឧកឿតអាងហៅជួបសម្លាប់ ស្នើឲ្យតុលាការស៊ើបអង្កេតករណីបាញ់សម្លាប់បណ្ឌិតកែមឡៃឡើងវិញសារៈសំខាន់នៃកម្មសិទ្ធិបញ្ញាហើយនៅចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ ក្តីរាយការណ៍ពិស្ដារគ្រួសាររបស់អឿនអាងហៅជួបសម្លាប់ចង់ឲ្យស្មាតកិច្ចរដ្ឋាភិបាលធ្វើការស៊ើបអង្កេតឡើងវិញទៅលើករណីដែលចោទប្រកាន់ថាជំនួសបានបាញ់សម្លាប់លោកបណ្ឌិតកែមឡីដែលជាអ្នកវិភាគនយោបាយនិងសង្គមពិតមែនឬក៏មិនពិតនោះ ទូឡាការក្រុងភ្នំពេញកាលពីថ្ងៃទី21មីនាបានចេញសាលក្រមផ្តន្ទាទោសឈ្មោះអឿតអាងហៅជួបសម្លាប់ដែលនៅឯទីកំណើតជាតំបន់ដាច់ស្រយាលនៃភូមិទន្លេសខុំនគរភីស្រុកអង្គរជុំខេត្តសៀមរាបហាក់នៅមិនទាន់អស់ចិត្តនៅឡើយទេចំពោះសេចក្តីសម្រេចរបស់ទូឡាការក្រុងភ្នំពេញដែលបានផ្តន្ទាទោសឈ្មោះអឿតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតជុំវិញសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលៃនោះ ស្ត្រីចំណាស់អាយុ63ឆ្នាំដែលកំពុងមានសុខភាពទ្រុឌទ្រោមត្រូវជាម្តាយរបស់ឈ្មោះអឿតអាងហៅជួបសម្លាប់គឺអ្នកស្រីអាយតាប់
អ្នកស្រីអង្គុយក្រោមផ្ទះក្នុងភូមិទន្លេសមានប្រសាសន៍កាលពីថ្ងៃទី25ខែមីនាថាអ្នកស្រីហាក់ដូចជាមិនទាន់ជឿថាកូនប្រុសរបស់គាត់គឺជាជនដៃដល់ក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលៃនៅឡើយទេពីព្រោះតែកូនរបស់គាត់នៅក្នុងភូមិកំណើតធ្វើបាត់តែធ្លាប់ធ្វើទាហានក៏ប៉ុន្តែមិនធ្លាប់ធ្វើបាបអ្នកភូមិណាម្នាក់ឡើយ អ្នកស្រីឯកតាប់បញ្ជាក់ទៀតថាចាប់តាំងតែពីកូនប្រុសរបស់គាត់ត្រូវសមត្ថកិច្ចចាប់ខ្លួននៅឯទីក្រុងភ្នំពេញរយៈពេល8ខែមកនេះគឺគាត់មិនដែលបានទៅជួបមុខឬក៏បានសាកសួរកូនជុំវិញរឿងបាញ់សម្លាប់មនុស្សនោះទេស្រ្តីដដែលប្រាប់ថាគាត់បានដឹងដំណឹងថាកូនប្រុសរបស់គាត់ត្រូវតុលាការក្រុងភ្នំពេញផ្តន្ទាទោសឲ្យជាប់គុកមួយជីវិតពីរឿងបាញ់សម្លាប់បណ្ឌិតកែមលៃនោះដោយសារតែអ្នកភូមិបានបណ្តាញសង្គម Facebook យកទៅបង្ហាញគាត់ប៉ុណ្ណោះអ្នកស្រីឯកតាប់បង្ហាញអារម្មណ៍ថាបន្ទាប់ពីបានដឹងថាកូនរបស់គាត់ត្រូវតុលាការកាត់ទោសឲ្យជាប់គុកអស់មួយជីវិតមកគឺក្នុងនាមជាម្តាយមិនដែលសម្រានលក់ទេពេលណាគុណនឹកឃើញកូន ហើយគាត់ចង់ទូលសុំព្រះមហាក្សត្រឲ្យជួយបន្ធូរបន្ថយទោសខ្លះៗខ្ញុំចង់សុំទៅព្រះមហាក្សត្រជឿបន្ថយណាលោកគ្រូព្រះមហាក្សត្រគឺជាសម្ដេចឪនៅឲ្យជួយដោះស្រាយកូនខ្ញុំសម្រាប់ទូសឲ្យមកជួបខ្ញុំផងព្រោះខ្ញុំនឹកកូនហើយខ្ញុំក៏ក្រមានអុយទេលោកគ្រូសពថ្ងៃក៏ក៏មានស៊ីប្រាក់មានចាយក៏នោះតែឯងទេវិជិតទេតែឯងបានថាឲ្យលោកគ្រូប្រាប់ព្រះមហាក្សត្រនឹងជាខ្ញុំម្ចាស់ផងឲ្យជួយដោះ
ក្នុងចំណោមបងប្អូនអ្នកស្រីឯកតាប់ឲ្យដឹងថាជាច្រើនឆ្នាំមកហើយចាប់តាំងពីកូនប្រុសរបស់គាត់ម្នាក់នោះបួសជាព្រះសង្ឃគឺអ្នកភូមិទន្លេសបានរាប់អាននឹងស្រឡាញ់គ្រួសាររបស់គាត់ប៉ុន្តែថ្មីៗនេះបន្ទាប់ពីតុលាការកាត់ទោសកូនប្រុសរបស់គាត់ឲ្យជាប់គុកអស់មួយជីវិតមកគឺអ្នកភូមិហាក់មិនសូវចេញចូលផ្ទះរបស់គាត់ដោយពីពេលមុនទេទំនងជាពួកគេរើសអើងគ្រួសាររបស់គាត់និងភ័យខ្លាច អ្នកភូមិទន្លេសស្ទើរតែទាំងអស់នៅពេលដែលនិយាយពីឈ្មោះអឺតអាងគឺពួកគេស្គាល់គ្រប់គ្នាប៉ុន្តែគេមិនស្គាល់ឈ្មោះជួបសម្លាប់ទេស្ត្រីអ្នកភូមិទន្លេសមម្នាក់អ្នកស្រីអាត់ហ៊ានមានប្រសាសន៍ថាគាត់ស្គាល់ឈ្មោះអឺតអាងតាំងតែពីនៅជាកុមារម្ល៉េះអឺតអាងនេះតាំងពីក្មេងមិនសូវរស់នៅជាមួយម្ដាយទេដោយសារតែឪពុកនិងម្ដាយបានលែងលះគ្នា អូនណាត់អណាត់ហើយបើតូចជួយវាមិនបានប៉ណែអេងកាលពីអំឡុងខែកក្កដាឆ្នាំ2016បន្ទាប់ពីសមាជិកក្រុងភ្នំពេញបានចាប់ខ្លួនបរិសុទ្ធឈ្មោះអឺតអាងហៅជួបសម្លាប់ពីបាត់សង្ស័យថាជាជនដៃដល់ក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលីជាអ្នកវិភាននយោបាយនិងសង្គមនៅក្នុងហាងស្តាម៉ាតមួយកន្លែងជិតស្តុកបូកគោមកព្រះសង្ឃដែលជាចៅអធិការវត្តប្រាសាទភ្នំព្រះនាមស៊ឹមស៊ួនធ្លាប់ឲ្យដឹងថាឈ្មោះអឺតអាងបានចូលទ
ពីវត្តរហេតរហូតមិនដឹងទៅណាមកណាច្បាស់លាស់ភិក្ខុដដដែលឲ្យដឹងថាឈ្មោះអឺតអាងគឺមានចរិតសាហាវអប់រំមិនស្ដាប់ហើយចេះប្រើតែភាសាបាញ់បោះទោះជាយ៉ាងណាអាស៊ីសេរីខំធ្វើដំណើរទៅវត្តប្រាសាទភ្នំម្ដងទៀតដើម្បីសុំសួរយោបល់ព្រះចៅអធិការវត្តតើយល់យ៉ាងណាបន្ទាប់ពីតុលាការក្រុងភ្នំពេញកាត់ទោសឈ្មោះអឺតអាងដាក់គុកមួយជីវិតដូចនេះ ប៉ុន្តែគូអុយស្ដាយអាស៊ីសេរីមិនបានជួបជាមួយចៅអធិការវត្តប្រាសាទភ្នំទេដោយសារតែព្រះអង្គនិមន្តទៅសិក្សានៅទីរួមខេត្តសៀមរាបមុនពេលអ្នកយកព័ត៌មានទៅដល់ចំណែកព្រះភិក្ខុសោមសមនជាអនុគុណស្រុកអង្គរជុំដែលធ្លាប់ជាព្រះគ្រូឧបជាបំពុះអឺតអាងហៅជួបសម្លាប់នោះគឺព្រះអង្គសុំមិនធ្វើបទសម្ភាសព្រមទាំងមិនអនុញ្ញាតឲ្យថតរូបទៀតផងដោយព្រះអង្គគ្រាន់តែមានព្រះធិរណីកាយ៉ាងខ្លីថា
អ្នកណាសាងអំពើបាបគឺទទួលយកបាបនោះចោះកាលពីថ្ងៃទី23ខែមីនាតុលាការក្រុងភ្នំពេញបានចេញសាលក្រមផ្ដន់ទោសឈ្មោះអឺតអាងហៅជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតដោយគេជឿថាជននោះគឺជាអ្នកដៃដល់ក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលីជាអ្នកវិភាននយោបាយនិងសង្គម ភរិយារបស់អឺតអាងហៅជួបសម្លាប់អ្នកស្រីហឹមហតដែលរស់នៅក្នុងភូមិនគរភីពីឃុំនគរភីហាក់បង្ហាញភាពចិត្តណៃចំពោះរឿងរ៉ាវដែលពាក់ព័ន្ធនឹងប្តីរបស់គាត់នេះអ្នកស្រីមានប្រសាសន៍ថារូបគាត់នឹងប្តីទើបតែរៀបការបានរយៈពេល2ខែប៉ុណ្ណោះហាក់ដូចជាមិនទាន់មានអនុស្សាវរីយ៍អ្វីគួរឲ្យអាឡោះអាល័យដែលត្រូវយកចិត្តទុកដាក់គិតពីរឿងប្តីនោះទេ ជាបាបថាខុសត្រូវឲ្យខ្ញុំអត់ដឹងចិត្តដឹងថាម៉េចបងចិវិតខ្ញុំរៀនចាប់ខ្ញុំអត់ដឹងទេព្រោះខ្ញុំបានរៀនដល់ស្មែងស្គាល់ចាប់បាប់ថាខុសត្រូវឲ្យខ្ញុំអត់ដឹងចិនដឹងធ្វើម៉េចបងជីវិតខ្ញុំវាប្រណោះឯងនៅឆ្ងាយមានពេទ្យតែជីវិតខ្ញុំធ្វើតលំបាកហើយតាមវាស្នាខ្ញុំពោះពេលហើយថ្មីតើតើក៏មានលទ្ធផលអីខ្ញុំតើតែមានលុយចែកគាត់អ្នកភូមិនគរភីពីជាច្រើនអ្នកបានសម្ដែងទឹកចិត្តអាណិតអ
ដែលបានរកស៊ីទេគឺដើរទៅលេងរហូតដល់ទៅជាប់គុករឿងបាញ់សម្លាប់លោកបណ្ឌិតកែមលៃទៀតអ្នកភូមិចាត់ទុកខ្សែជីវិតរបស់ប្រពន្ធអឺតអាងថាគឺជាស្រីដ៏អាភ័ព្វដោយសារតែបានប្តីមកមិនដែលមានភាពកក់ក្តៅណាមួយទេគឺមានតែនាំភាពអាម៉ាស់មកឲ្យប្រពន្ធទៅវិញ ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប លោកនាងជាទីមេត្រីការរំលោភកម្មសិទ្ធិបញ្ញាជាបញ្ហាមួយធំនៅកម្ពុជាមានទំនិញដែលថតចម្លងឬទំនិញផ្សេងផ្សាយជាច្រើនប្រភេទត្រូវបានគេមើលឃើញថាដាក់លក់នៅលើទីផ្សារទំនិញថតចម្លងទាំងនោះរួមមានសម្លៀកបំពាក់ស្បែកជើងមួកនិងគ្រឿងអេឡិចត្រូនិកដែលចម្លងម៉ាកយីហោដោយគ្មានការអនុញ្ញាតពីម្ចាស់ដើមម្ចាស់ដើមទាំងនោះមានទាំងក្រុមហ៊ុនក្នុងស្រុកនិងក្រៅស្រុក តើអ្វីទៅជាកម្មសិទ្ធិបញ្ញាហើយវាមានសារៈសំខាន់យ៉ាងណាខ្លះលោកជីវិតាមានសេចក្តីរាយការណ៍អំពីរឿងនេះជនទាំងឡាយណាដែលប្រើប្រាស់បញ្ញាខួរក្បាលធ្វើជាពលកម្មហើយរកឃើញវត្ថុអ្វីមួយឬរូបមន្តផលិតអ្វីមួយមុនគេជននោះត្រូវច្បាប់ទទួលស្គាល់ថាជាម្ចាស់ស្នាដៃនៃផលិតផលនោះស្នាដៃដែលបានមកពីការស្រាវជ្រាវរកឃើញមុនគេនោះហើយគឺជាកម្មសិទ្ធិបញ្ញារបស់ជននោះ ហើយអ្នកដែលប្រើពលកម្មបញ្ញានឹងដើមទុនសម្រាប់ផលិតកម្មនោះមានសិទ្ធិស្របច្បាប់ក្នុងការទទួលបានផលប្រយោជន៍សេដ្ឋកិច្ចនិងសង្គមកិច្ចពីផលិតផលដែលខ្លួនបានរកឃើញនោះដើម្បីលើកទឹកចិត្តដល់ការស្រាវជ្រាវបង្កើតវត្ថុឬទំនិញថ្មីៗទាំងច្បាប់ជាតិនិងអន្តរជាតិចេញមុខការពារផលប្រយោជន៍នៃផលិតកម្មខាងវិទ្យាសាស្ត្រអក្សរសាស្ត្រនិងសិល្បៈដែលជាស្នាដៃដើមរបស់អ្នកដែលរកឃើញមុនគេ លោកមេធាវីកុយគុន្ធីឲ្យនិយមន័យកម្មសិទ្ធិបញ្ញាថាជាការប្រើប្រាស់ពលកម្មខាងគំនិតប្រាជ្ញារបស់អ្នកណាម្នាក់ហើយអាចទាញយកផលប្រយោជន៍ពីពលកម្មខាងគំនិតប្រាជ្ញានោះកម្មសិទ្ធិបញ្ញាគឺជាទ្រព្យមួយដូចជាឡានដូចជាផ្ទះអញ្ចឹងដែរតែខុសគ្នាត្រង់ថាឡានឬផ្ទះមានរូបរីឯកម្មសិទ្ធិបញ្ញាវិញគឺកើតចេញពីការ សម្ដែងបញ្ញារបស់អ្នកណាម្នាក់ហើយដែលគេអាចទាញយកផលប្រយោជន៍សេដ្ឋកិច្ចផលប្រយោជន៍សង្គមដូចជាគេឈ្មោះក្នុងសង្គមជាដើមពីការសម្ដែងបញ្ញានេះ
កម្មសិទ្ធិបញ្ញាចែកចេញជាបីប្រភេទធំគឺសិទ្ធិអ្នកនិពន្ធសិទ្ធកកម្មនិងម៉ាសិទ្ធិអ្នកនិពន្ធគឺជាស្នាដៃដើមទាំងឡាយដែលបង្កើតឡើងតាមគំនិតប្រាជ្ញាផ្ទាល់របស់អ្នកនិពន្ធក្នុងវិស័យអក្សរសាស្ត្រនិងសិល្បៈហើយមានសិទ្ធិទទួលបានផលប្រយោជន៍ពីស្នាដៃនោះលោកមេធាវីកុយគន្ធីបញ្ជាក់ថាសិទ្ធិអ្នកនិពន្ធគ្របដណ្ដប់ទៅលើអក្សរសាស្ត្រនិងសិល្បៈផ្សេងៗមានគំនូរចម្លាក់បទភ្លេងជាដើ
miền đôi chia sna đai nỉ pun siêu phớ bằng cả chia phiệp yun chấm riêng cam vị thi computer rồi có cam vị thi tu được tu hiện ảnh hiện ảnh mở khơi rồi thấy đôi chia the voice cam vị thi the voice nỉ có chia ban lấy thà cà riệp trong cam vị thi nỉ cứ cạo chân máu pi cũng nịnh rồi bỏ nẹn nam mới để cái bậc cao ở miền chia lập điệp lập bom dần dần cái chặt tục phía thà chia sân nẹn nỉ pun ឧទាហរណ៍អំពីសិទ្ធិអ្នកនិពន្ធនៅកម្ពុជាអ្នកចម្រៀងសម្លេងមាសលោកស៊ីនស៊ីសមុទ្រមិនត្រឹមតែមានសម្លេងពីរោះគ្មានពីប៉ុណ្ណោះទេប៉ុន្តែលោកគឺជាអ្នកនិពន្ធបទចម្រៀងទៀតផងលោកស៊ីនស៊ីសមុទ្រទទួលមរណភាពនៅក្នុងរបបខ្មែរក្រហមនៅក្នុងឆ្នាំ1969កាលពីចុងឆ្នាំ2014ក្រសួងពាណិជ្ជកម្មនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈ បានប្រកលលិខិតទទួលស្គាល់កម្មសិទ្ធិបញ្ញាលើបទចម្រៀងចំនួន 73 ក្នុងរយៈពេលប្រមាណ 9 ឆ្នាំទៀតប៉ុណ្ណោះបើគិតត្រឹមឆ្នាំ2017នេះមាត្រា 30នៃច្បាប់ស្តីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលចែងថាសិទ្ធិរបស់អ្នកនិពន្ធត្រូវបានការពារពេញមួយជីវិតរបស់អ្នកនិពន្ធបូកហាសិបឆ្នាំក្រោយថ្ងៃអ្នកនិពន្ធទទួលមរណភាពនិយាយអំពីសត្តកម្មដែលជាផ្នែកមួយនៃកម្មសិទ្ធិបញ្ញាវិញ គឺសំដៅដល់សិទ្ធិផ្នែកមុខលើការទាញយកផលប្រយោជន៍សេដ្ឋកិច្ចនៃការរកឃើញរបៀបធ្វើអ្វីមួយឬរូបមន្តធ្វើអ្វីមួយដែលជាការរកឃើញជាលើកដំបូងលោកមេធាវីកុយគុន្ធីបញ្ជាក់ថាវាគឺជាស្នាដៃមួយដែលមិនមានបុគ្គលណារកឃើញពីមុនមកជាផ្នែកមួយនៃសិទ្ធិកម្មសិទ្ធិបញ្ញាគឺសិទ្ធិតតកម្មគឺជាសិទ្ធិផ្នែកមុខឧទាហរណ៍ថាខ្ញុំរកឃើញនៅបច្ចេកទេសមួយធ្វើ សម្បកកង់រថយន្តដែលបើកទៅគឺជាន់លេខគោលអត់មុតអត់បែកបាទគឺនៅល្អរហូតអាហ្នឹងអាចបញ្ជាក់ថានេះគឺជាអ្វីដែលខ្ញុំរកឃើញអាហ្នឹងហើយគេហៅថាសិទ្ធិតកកម្មហ្នឹងគឺគេការពារទៅអ្នកដែលមានគំនិតរកឃើញនៅបច្ចេកទេសថ្មីអញ្ចឹងហើយអ្នកដែលរកឃើញមុនគេគឺអ្នកនោះគឺច្បាប់គេការពារមុនគេគ្មានអ្នកណាគេអាចយកបច្ចេកទេសហ្នឹងតាមយើងបានទេ ដើម្បីងាយយល់អំពីសត្តកម្មខ្ញុំសូមជូនឧទាហរណ៍មួយទៀតឧបមាថាជនណាម្នាក់រកឃើញរូបមន្តផលិតសាប៊ូបោកសម្លៀកបំពាក់ចេញពីរុក្ខជាតិអ្វីមួយផ្សំជាមួយស្លឹកគ្រៃដែលមានគុណភាពខ្ពស់លើសពីសាប៊ូដទៃហើយមិនប៉ះពាល់បរិស្ថាននិងថែមទាំងផ្ដល់ក្លិនក្រអូបដល់សម្លៀកបំពាក់ទៀតផងនោះជននោះគឺជាម្ចាស់កម្មសិទ្ធិផ្ដាច់មុខលើផលិតផលថ្មីនោះ ហើយអ្នករកឃើញរូបមន្តផលិតសាប៊ូដែលមានឧត្តមប្រយោជន៍នេះមុនគេត្រូវច្បាប់ទទួលស្គាល់ថាជាអ្នកមានសិទ្ធិតកកម្មគឺជាសិទ្ធិពិសេសដែលអាចទាញយកផលប្រយោជន៍សេដ្ឋកិច្ចផ្ដាច់មុខពីសាប៊ូនេះចំណែកម៉ាកវិញដែលជាផ្នែកមួយនៃកម្មសិទ្ធិបញ្ញាដែរនោះត្រូវបានសិប្បករប្រើប្រាស់តាំងពីសម័យដើមយូរលង់ណាស់មកហើយក្នុងគ្រានោះគេសង្កេតឃើញថាផលិតករឬសិប្បករបានចារឈ្មោះ ឬឆ្លាក់រូបអ្វីមួយនៅលើផលិតផលដែលគេបានផលិតដើម្បីសម្គាល់ថាផលិតផលនោះជាស្នាដៃរបស់ខ្លួននៅក្នុងសម័យទំនើបម៉ាកគឺជាសញ្ញាសម្គាល់ផលិតផលទំនិញឬសម្គាល់សេវាកម្មរបស់បុគ្គលឬក្រុមហ៊ុននីមួយៗដែលមានអាយលក្ខណៈសម្គាល់ប្លែកពីគ្នាម៉ាកក៏អាចជាសំណេរដែរបើតាមលោកមេធាវីកុយគុន្ធីម៉ាកអាចជាអក្សរអាចជាការសរសេរឧទាហរណ៍ដូចជា កូកាកូឡាឬសរសេរតាសអញ្ចឹងឬក៏ Samsung Samsung គេសរសេរតាសអញ្ចឹងអាហ្នឹងក៏អាចថាជាម៉ាកជាសញ្ញាឬជាគំនូសអាចគូសជារូបភាពការគូសការអីហ្នឹងអាហ្នឹងក៏គេគិតថាជាម៉ាកដែរហើយការសំណេរសញ្ញានិងគំនូសហ្នឹងគឺ
ແລະຕະພານຫນ່ວຍຂອງແນ່ນະຫຼືກົມແນ່ອັນນັ້ນຍັງເບິ່ງຂ້ອຍຫມູ່ຕີຫໍຫນ່ວຍໃດງຽຍສູ່ສະດັບເຕີ້ຕີຫໍໂດຍຊິແມ່ໂກກາກູລາບາດອັນຈັ່ງແມ່ໂກກາກູລານັ້ນຄືຍັງເມືອໄດ້ຄືສໍາດາຍໂດຍເລືອຕະກຣອຍມາໃນທາງແມ່ໂກກາກູລາຄືສໍາດາຍໂດຍເລືອຕະກຣອຍແມ່ សម្រាប់សិទ្ធកកម្មនឹងម៉ាក់ដើម្បីទទួលបានការទទួលស្គាល់ជាផ្លូវការថាអ្វីដែលលោកអ្នកបានស្រាវជ្រាវរកឃើញនោះគឺជាស្នាដៃផ្ទាល់របស់លោកអ្នកឬជាកម្មសិទ្ធិបញ្ញារបស់លោកអ្នកលោកអ្នកត្រូវចុះបញ្ជីជាមួយក្រសួងពាណិជ្ជកម្មឲ្យច្បាប់ទទួលស្គាល់ជាមុនសិនទោះជាយ៉ាងណាក៏ដោយចុះការអនុវត្តច្បាប់ទៅលើការគ្រប់គ្រងវិស័យកម្មសិទ្ធិបញ្ញានៅកម្ពុជាត្រូវគេមើលឃើញថានៅមានភាពទន់ខ្សោយគួរឲ្យព្រួយប
ៃថ្មីថ្មីបណ្ដាលឲ្យប៉ះពាល់ដល់ការរីកចម្រើនផ្នែកវប្បធម៌និងសេដ្ឋកិច្ចខ្ញុំជីវិតាអាស៊ីសេរីភ្នំពេញតទៅទៀតនេះខ្ញុំបានរីកវិញ្ញូសុំជូនព័ត៌មានបញ្ចប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវកុំឲ្យឈ្លោះនឹងជាប្រមាថគ្នានៅក្នុងរដូវបុណ្យចូលឆ្នាំខ្មែរដែលនឹងមកដល់នៅខែមេសាខាងមុខនេះសារអំពាវនាវនេះត្រូវបានសារតដោយអ្នកសិក្សាស្រាវជ្រាវសន្តិភាពនៅកម្ពុជាលោកកឹមសុខានិងមន្ត្រីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃទី27មីនាចុះជួបសំណេះសំណាលជាមួយអ្នកគាំទ្រគណៈបក្សដើម្បីផ្សព្វផ្សាយគោលនយោបាយចំនួន5ចំណុចឲ្យសកម្មជននាំយកទៅឃោសនាបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងពេលខាងមុខការសំណេះសំណាលនេះមានអ្នកគាំទ្រគណៈបក្សប្រឆាំងប្រមាណ 1,000 នាក់ចូលរួមនៅទីស្នាក់ការគណៈបក្សនៃខេត្តបាត់ដំបងគោលនយោបាយទាំង5ចំណុចរបស់គណៈបកប្រឆាំងរួមមានពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋគឺការផ្តល់ឱកាសឲ្យប្រជាពលរដ្ឋចូលរួមបង្កើតសហគមន៍លើកកម្ពស់ជីវភាពពលរដ្ឋនិងអភិវឌ្ឍដូចជាផ្តល់យោបល់អំពីការខ្ចីលុយជូនពលរដ្ឋនិងរកទីផ្សារកសិផលផ្តល់សេវាសាធារណៈគឺការផ្តល់លិខិតស្នាមផ្សេងៗដោយមិនរើសអើងពង្រឹងសន្តិសុខគឺការពង្រឹងប្រសិទ្ធភាពនិងការលើកកម្ពស់ការងារនគរបាលព្រមទាំងគោលនយោបាយវិមជ្ឈការគឺទម្លាក់ថវិកាចំនួន $500,000 សហរដ្ឋអាមេរិកទៅឲ្យឃុំសង្កាត់នីមួយៗនៅទូទាំងប្រទេសប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាក៏ជំរុញឲ្យសកម្មជនតាមមូលដ្ឋានត្រូវនាំយកគោលនយោបាយទាំងអស់នេះទៅពន្យល់ប្រជាពលរដ្ឋនៅពេលឃោសនាបោះឆ្នោតនៅពេលខាងមុខលោកកឹមសុខាសង្កត់ធ្ងន់ថាសកម្មជនគណៈបក្សសង្គ្រោះជាតិរូបណាដែលជាប់ឆ្នោតធ្វើជាមេឃុំចៅសង្កាត់ហើយតែក្បត់ឆន្ទៈពលរដ្ឋនិងប្រព្រឹត្តអំពើពុករលួយនឹងត្រូវដកដាក់អ្នកផ្សេងជំនួសវិញថ្នាក់ដឹកនាំគណៈបក្សប្រឆាំងនឹងធ្វើយុទ្ធនាការចុះយុបសកម្មជនគណៈបក្សនៅខេត្តផ្សេងៗទៀតនៅទូទាំងប្រទេសចំណែកការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះលោកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអាស៊ីសេរីរយៈពេល1ម៉ោងសម្រាប់រាត្រីនេះចាប់ត្រឹមតែប៉ុណ្ណេះវិទ្យុអេស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសឬអាធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 12,140 kHz ឬស្មើនឹងកម្ពស់ 25 ម៉ែត្រលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទលេងម៉ាលីលោករីវីញូព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីសេរីសូមអរគុណនិងសូមជម្រាបលាត្រីសុស្ដី